មិនបានគ្រប់គ្រាន់បង្កឲ្យអ្នកឈឺក្បាលជំងឺឈឺក្បាលគឺជាជំងឺមួយយ៉ាងដែលកើតឡើងដោយសារតែការឡើងកម្ដៅខ្លាំងក្នុងខ្លួនរបស់អ្នកឬក៏ការគេងមិនគ្រប់គ្រាន់ការបរិភោគចំណីអាហារនិងការប្រើប្រាស់ការផ្នែកខួរក្បាលលើសកំណត់ផងដែរការគេងមិនបានគ្រប់គ្រាន់ជាមូលហេតុមួយដែលធ្វើឲ្យអ្នកមានការឈឺក្បាលនៅពេលភ្ញាក់ពីគេងជាទូទៅការទទួលទានដំណេកនៅពេលថ្ងៃអ្នកគួរចំណាយ15ទៅ20នាទីដើម្បីឲ្យខួរក្បាលរបស់អ្នកបានសម្រាកនិងនៅពេលយប់ការទទួលទានដំណេកពីម៉ោង10ទៅដល់ម៉ោង4ឬក៏ម៉ោង6ព្រឹកជាការប្រសើរដើម្បីឲ្យអ្នកមានអារម្មណ៍ល្អដើម្បីបំពេញការសិក្សានិងការប្រកបការងារផ្សេងៗផងដែរម្យ៉ាងវិញទៀតការទទួលទានជាតិអាល់កុលច្រើនក៏បណ្ដាលឲ្យអ្នកឈឺក្បាលផងដែរព្រោះអាល់កុលអាចធ្វើឲ្យរាងកាយអ្នកឡើងកម្ដៅខុសពីធម្មតាបាទតើប៉ុន្តែសម្រាប់ព័ត៌មានកន្លឺចំណេះដឹងអស់នេះយើងគិតថាប្រជាពលរដ្ឋគាត់បានជ្រួលជ្រាបច្រើនហើយក៏ប៉ុន្តែដោយសារតែយើងចង់លក្ខណៈថាជំរាបឲ្យដឹងផងសម្រាប់អ្នកដែលអត់បានដឹងហើយក៏ក្រៅរំលឹកដែរពាក់ព័ន្ធទៅនឹងការគេងអញ្ចឹងកញ្ញារាំងស្រីបាទគេងគួរតែបានមុនម៉ោង10ហើយគ្រប់ម៉ោង4ឬក៏ម៉ោង6ចន្លោះហ្នឹងអស់អញ្ចឹងអ្ហ៎អ្នកជំនាញគេនិយាយណាចា៎បាទ